បាទសួស្តីបាទតិចជនរបស់ក្លេរយន្តបំបីរ៉ាយប៉ែតសំបីបាទនឹងក្រសួងក្រុមនឹងជំនាញសួរបាទពុកម៉ែបងប្អូនដែលតែតាមដានការឡាយផ្ទាល់របស់ផេកក្លេរយន្តបំបីរ៉ាយប៉ែតសំបីបាទថ្ងៃនេះបាទមកដល់ទៀតហើយរថយន្តទៅតែចូលស្តុកបាទជាច្រើនគ្រឿងបាទថ្ងៃនេះគឺចង់បង្ហាញរថយន្តចូលស្តុកថ្មីបាទបាទវ៉សមួយគ្រឿងនេះគឺប្រភេទ ซิปบ่าឆ្នាំ2021ខ្ញុំក៏ទៅធ្វើការនាំចូលម្ដងផងដែរបាទហើយនៅជាប់គ្នានេះគឺលេខซิปបាទឡានឆ្នាំ2021ប្រភេទซุปเปอร์สปอร์ตបាទឡានប្រភេទឡានថ្មីខ្លាញ់កោបាទថ្ងៃនេះគឺចង់បង្ហាញរថយន្តដែលមាននៅក្នុងស្តុកបាទហើយជាពិសេសរថយន្តដូចជា ซามเมนจะมีโจมามาตู้ได้บ่าอันนี้ปี่ออยเต้บ่าบ่านี่ประเภทเมสเดสบ่าเมสเดส C300ឆ្នាំផលិតปี2015บ่าบ่าสะอาดเหมือนเดิมลานเลงมาปีสรอกเก้บ่าลานเลงมาปีสหรัฐอเมริกาตั้งแต่ตอนบ่า บ่านี่คือประเภท Mercedes C300 ឆ្នាំ 2015 บ่าក្នុងចាប់សាវបាទហើយសម្រាប់ មួយគ្រឿងពណ៌ខ្មៅនេះ NH200T ឆ្នាំ 2016 បាទ Export .1 បាទ ក្នុង Cherry បាទ ហើយសម្រាប់ពណ៌សមកគ្រឿងនេះគឺប្រភេទ NH200T ដូចគ្នាលេខសេរីបាទគុច3បាទគុច3ក្នុងលឿងបាទក្នុងលឿង option វា option ខ្ពស់បាទបេតុង 7 បាទបេតុង option វាច្រើនមែនតើសម្រាប់លេខសេរីឆ្នាំ 2015 បាទប្រភេទឡានគឺទៅចូលស្តុកផងដែរបាទបាទតេជនពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ទៅលើរថយន្តណាមួយនៅក្នុងស្តុករបស់ក្លែងរថយន្តបំបី 888 ខសាក់សួរព័ត៌មានអត់ផ្សេងៗតកតងជាមួយនឹងតម្លៃឬសេវាកម្មបងរំលោះបាទអាចខលមកបានតាមលេខទូរស័ព្ទដែលមានពីប្រព័ន្ធខាងលើបាទគឺមានលេខ 077 800 83 ដើមបាទហើយនៅផ្សារទៀតគឺមានលេខ 093 800 83ដើមដូចគ្នាបាទហើយមួយទៀតអាចតម្លាក់លេខបាទតម្លាក់លេខក្នុងការឡាយនេះមក បាទគឺខាងក្រុមការងាររបស់ក្លែងរថយន្ត888បាទនឹងទំនាក់ទំនងទៅតេជនពុកម៉ែបងប្អូនវិញភ្លាមបាទហើយក៏អាចជួយមកមើលផ្ទាល់បាននៅទីតាំងក្លែងរថយន្ត888ខ្ញុំបាទគឺមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីបាទម្ដុំទីស្ដីការគណៈរដ្ឋមន្ត្រីបាទទល់មុខនឹងក្រសួងអភិវឌ្ឍជនបទបាទជាប់ជាមួយនឹងរមងមូលក្តាន់ 2 បាទតែមានទីតាំងធំទូលាយបាទហើយងាយស្រួលរកទេបាទតែជនពុកម៉ែបងប្អូនធ្វើដំណើរតាមផ្លូវសហព័ន្ធរុស្ស៊ីបាទនៅចប់ផ្លូវធំនឹងតែម្ដងបាទចប់ផ្លូវធំឃើញវងមួរក្តាន់ 2 ដូចឃើញក្លែងរថយន្ត888អញ្ចឹងបាទនិយាយទៅទល់មុខស្រួងអភិវឌ្ឍជនបទបាទបាទឥឡូវទៅមើលរថយន្តជាបន្តបន្តទៀតបាទខ្ញុំនឹងបង្ហាញរថយន្តនីមួយៗបាទដែលមាននៅក្នុងស្តុក បាទតើតេជនពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ទៅលើរថយន្តណាមួយបាទអាចជំនិតតំណងមកបានបាទអាចតម្លាក់លេខឬក៏អាចឆាតចូលផេកបាទឆាតចូលផេកសួរនាំអំពីតម្លៃឬក៏តកតងជាមួយនឹងបាទសេវាកម្មបងរំលោះបាទអាចឆាតចូលផេកបានឬក៏អាចអញ្ជើញមើលផ្ទាល់ក៏បានអាចខលសាកសួរព័ត៌មានអត់ផ្សេងៗក៏បានបាទ បាទនេះរថយន្តប្រភេទ Mercedes C300ដូចគ្នាពណ៌សបាទហើយសម្រាប់មួយគ្រឿងនេះគឺប្រភេទ S class បាទ
và Mercedes S-Class 302 ឆ្នាំ 2014 và ប្រើប្រាស់ ប្រេង ល្សុត và បាទនិយាយទៅរថយន្តមាននៅក្នុងស្តុកច្រើនគ្រឿងបាទតែប្រណាមចូលមកដលបាទអញ្ចឹងហើយអតិថិជនពុកម៉ែបងប្អូនបាទអាចជួយមើលបានអាចមានជម្រើសជាច្រើនបាទសម្រាប់ជាតម្រូវការបាទបាទនេះប្រភេទ NX បាទប្រភេទ Lexus បាទ Lexus NX 200T ឆ្នាំ ផលិត 2016 បាទពណ៌ខ្មៅប្រភេទ Sport គុជ 3 ក្នុង Cherry បាទ និយាយទៅ NX មានច្រើនគ្រឿងមែនតើហើយមានគ្រប់សេរីគ្រប់ពណ៌ បាទចាប់ពី 015 ដល់ 017 បាទបាទនេះ 016 បាទពណ៌បាទពណ៌ទីតានៀមបាទអានេះពណ៌នេះស្អាតណាស់បាទចេញក្រៅគឺភ្លឺស្អាតហើយគេហៅប្រភេទភ្លឺបាទប្រភេទ S-Sport គុជ 3 ក្នុង Cherry ប្រភេទ LAN MOOL ទឹកថ្នាំអីគឺស៊ីនមួយចុំបាទអត់មានបុកអត់មានបាញ់ថ្នាំអីទេបាទពណ៌ក្នុងហ្នឹងគឺក៏ថ្មីដែរបាទ ថ្ងៃនេះបង្ហាញដល់ក្រៅៗឲ្យអតិថិជនពុកម៉ែបងប្អូនបានមើលបាទឲ្យសបបាននៅព្រោះឡាននៅក្នុងស្តុកមានច្រើនចឹងបើបង្ហាញមួយៗមួយៗវាយូរបាទអញ្ចឹងកាលណាថ្ងៃនេះគឺខ្ញុំចង់បង្ហាញបាទនិយាយទៅឯវ៉ាន់ដែលនៅក្នុងស្តុកបាទអញ្ចឹងទៅយើងបង្ហាញថារូបរាងខាងក្រៅទេបាទអតិថិជនពុកម៉ែបងប្អូនមានចំណារម្មណ៍បាទអញ្ជើញមកមើលផ្ទាល់បានបាទព្រោះរថយន្តបាទមានច្រើនបាទនៅក្នុងស្តុកបាទ បាទនេះគឺប្រភេទLexus NX 200T S-Sport គុជ1បាទក្នុង Cherry ឆ្នាំផលិត2017បាទពណ៌សបាទហ្នឹងហើយបាទនិយាយទៅអនិចមានច្រើនមែនតើបាទហើយតិចទៀតខ្ញុំទៅបង្ហាញអាទៅមកដល់បាទទៅចូលស្តុកសមិញបាទសមិញចូលមកទូដែរ4គ្រឿងបាទអនិចពី 200T បាទមានសូន 015 សូន 16បាទបាទលើយើងចូលមកប្រភេទឡានអគ្គិសនីបាទ ប្រភេទឡានប្រើប្រាស់អគ្គិសនីបាទក៏មានដែរក៏មាននៅក្នុងស្តុករបស់ក្លែងរថយន្ត888បាទបាទឥឡូវសូមជួយសៀមអ្នកមួយមើលអតិថិជនបាទពុកម៉ែបងប្អូនដែលកំពុងតាមដានការឡាយតរបស់ផេកក្លែងរថយន្ត888បាទសូមជួយសៀមអ្នកមួយមើលបាទឲ្យអតិថិជនបាទពុកម៉ែបងប្អូនដែលចង់បានរថយន្តបាទយកទៅប្រើប្រាស់ដែលមានគុណភាពបាទ ដែលខាងក្លែងរថយន្ត888យើងខ្ញុំធ្វើការនាំចូលផ្ទាល់បាទពីបណ្ដាប្រទេសនានាបាទសម្រាប់លក់ចែកជូនអតិថិជនពុកម៉ែបងប្អូនបាទយកទៅប្រើប្រាស់បាទរថយន្តដែលមានគុណភាពបាទរថយន្តបាទដែលធ្វើការនាំចូលដោយផ្ទាល់មិនរថយន្តធានាមិនបុកមិនកាត់តមិនបាញ់ថ្នាំបដូពណ៌បាទបាទនេះគឺជាប្រភេទបាទរថយន្តអគ្គិសនី បាទបងឡានដូចជា 2012 អត់មានទេបងបាទបាទហ្នឹងឥឡូវយើងទៅមើលបាទរថយន្តប៊ីអឹមដល់ សាក់ថ្មដោយទូរស័ព្ទអញ្ចឹងបាទសាក់20ប្រើបានមួយរយគីឡូជាងបាទប្រើប្រាស់ក្នុងក្រុងគឺសែលមែនទែនបាទសម្រាប់រថយន្តប្រភេត BMW i3 ឆ្នាំផលិត2014នេះបាទប្រើប្រាស់ភ្លើងអគ្គិសនីសុទ្ធបាទគឺល្អប្រើមែនទែនគឺមិនបាច់ចំណាយថវិកាចាក់សាំងបាទអញ្ចឹងហើយគឺយើងប្រើបាទនៅក្នុងក្រុងគឺល្អប្រើ បាទនៅក្នុងក្រុងយើងហ្នឹងសម្រាប់យើងទៅផ្សារបាទសម្រាប់យើងឲ្យកូនកូនទៅរៀនទៅអីបាទពេលបើសាលាវិញគឺល្អប្រើមែនទែនសេលច្រើនមកសេលច្រើនមែនទែនបាទអរគុណបងសៀហើយបាទបាទឥឡូវយើងទៅមើលរថយន្តជាបន្តបន្ទាប់ទៀតបាទសម្រាប់រថយន្ត BMW i3 បាទប្រើប្រាស់ភ្លើងអគ្គិសនីនេះគឺមាន 3 គ្រឿងបាទមាននៅក្នុងស្តុកបាទឆ្នាំផលិត 2014 បាទពណ៌សពីរគ្រឿងបាទពណ៌ស្ករមួយគ្រឿងបាទតែឥឡូវយើងមើលរថយន្ត NX 200T ដែលទើបតែចូលស្តុកសមិញបាទនេះគឺប្រភេទ NX 200T ឆ្នាំ 2016
bà lấy bằng hang ở ban chờ anh đấy à rồi dân tôi phải cho stock bà của toàn thứ ấy thế và tầm cho là nghiệp mình nhưng mà đó cứ tục nơi khỏi đang tầm đòn toàn mang rip chom sắp ad đấy bà bà này cứ một pet export bà cột bấy non cherry bà nằm lật bị bòn đập vào muối bà tầm một đò bà tôi phải cho stock sao mình bà bà lấy dân cho tầm mưa hàng nóng bà nóng với cả toa man smart và toa man ai đai bà giờ tới là tầm cho stock bà chẳng hạn dân trong bằng hang theo rồi dân này hang clear rồi dân bằng bảy rồi ba sáu bảy dân khi ông thuê ca năm số cứ một phép rồi dân mua bà mình bóc mình cắt to mình bằng cho nằm đầu bò bà thì tới vô máu cứ dân smart liên tắc poly smart đã lụa thành một đòn bà bạn bong trong xu đồng lại là mùi nà đại bong ai đặt sợi một đài lắm cứ hàng của nhóm năng chuẩn bị đẹp rạp bong mà sống tốt và được bong ai chat cho phép các bong chat cho phép và chat cho phép mà cứ cầm cài nghe năng và reply phép chun bong và bong miền ắt chun bong xem và bong ai xu nó ban và được ai call một cái ban đấy bong ai call một cái ban lấy chú sắp là miên tầm nhẹ tầm nóng bị bỏ con hành lỡ cứ miên lấy xôn chất sắp làm phí làm bay rối nâng làm bay bay đàm bà hay nâng mực xa tiết cứ miên lấy xôn cao sắp bay làm bay rối nâng làm bay bay đàm được nha bà hãy tệ chân phục mẹ bằng phổn bà ai call một bán bà xua nóm tiện tôn cho môi đầm lấy rồi có sẽ vào cam xem tiện tôn cho môi đang sẽ vào cam bong rùm lúa và tiện tôn cho môi đầm lấy bà và ai call một bán rồi cả ai chat cho phép và ai muốn chết và ai trả lại lấy và trả lại lấy các bạn và trả lại lấy không ca lại đi máu cứ hàng trong ca nghe nên tầm nét tầm nón từ tệ chân phục mai bằng phôn bình phim và tạo lấy dân châu tầm mơ và rồi dân đi tầng ọc nế khăn nóng nế là toàn mang sầm a tế và rồi dân mơ mấy cư nơi chân đá và toàn mang sầm a tế và nông cherry và xôn đập vào muối và export cực bay nông cherry và rồi dân muối nước màu đó thông mây nữa mà cái lỗ với cái tích này cái phở nơi nút tâm ban ta mà mơn bay pon mai thế mà mơn bay mon bà sống tốt mà mơn bay pon mai chiêng thế bà này cái lỗ về mà mai về mà mai xin làm lo mà ở bên sài bên đây thế bộ lán tâm châu mà là nghệ minh mà mai xin nữa cứ mà mơn bay pon mai bà để chơi phở tích mình tên bà lan là toàn mang sầm át đấy đây bà lan tầm cho stock salmon pe là nghĩa bà cứ khang trong càng nghĩa từ bạc tu vô mà là bạc trình bị tu tầm đoan bà bạc vô mặt khang bà ba này khang khỏi bà hàng khỏi phúc khang khỏi bà phúc kia cứ bệnh hết phúc xin mà bay xin bà anh mình đề mình bằng cho nam ấy đấy bùa là tầm cho stock chẳng hạn trong và hàng nhờ tệ chân phục mẹ bằng phôn bà đăng thà đột dẫn tầm cho stock em toàn man liền tắc không ạ toàn man lên tầng toàn man đây đây bà bà hàng khỏi van viên này khỏi bà hàng khỏi mà toàn man riêng chom thế và lan tầm cho stock bà bạn này cái son đập vào mũi bà anh đã biểu tới son đập vào mũi cho năm phải lấy bịp bà son đập vào mũi bà export cái bay không cherry bà bò sò bà tầm cho stock đây bà bò hè khang khéo với tất nam ấy cứ xin một chôm tam đoan bà miền cái lật cái láng ấy papi ấy thế bà tất nam ấy cứ xin một chôm bà càng gọi miền bằng như đây bà giờ tôi lan mua mà một hết mê lan cái lô vía mà mai vía cái tâm phở ban mà mượn bay pon chiêng mai đấy cái phở tích mình tên bà lan cho mà toàn liêng tắc đấy bà chẳng là tệ chân phục mai bằng pon mình chẳng nào đó mà anh chơi mà mở ban và mà mở to ban bà tại những ba từ bộ mở sân mình tích bà sân vía này bà sân vía còn toàn liêng toàn đấy đấy bà giờ ta bán toàn mang thời tế bà
Sân viên cứ máu thơm ấy nè bà. Toàn màn liêng, toàn màn ấy đây. Toàn màn riêng chồng, toàn màn ấy đây bà. Chẳng hết thì chân phục mai bằng phố bà. Mà mơ ở lấy cứ là o mình tên. Bà toàn rập dân, toàn màn thuê ấy chẳng cứ là o mình tên. Bà mà mơ mơ bà. Anh chơi mà mơ to ban bà. Nông khéo ấy tức năm ấy cứ bà. Cái sắp hết rồi chiêng mà. Ồ, ở miền bạc bia, ở miền bánh thế nào mày để. Mà sân nông khéo ấy cứ thơm mày. Ây mày biết cứ tích đấy, phở cái lỗ mày biết mà mớn bay bòn chiêng mà. Phở tích mình tên. Và bà lâu dân tầm ơ, tụt dân đè mau chờ mối kia, bà bay cái rương nữa, bà. Nếp bọc mai xôn đập hẻm. Bà bọc màu xôn đập hẻm, export cực bay khăn ông cherry đôi khi bà. Sao đảm toàn màn thưa ấy đây bà, bà phết làn mù. Tập bà cho stock bà. Bà khăn ông cherry bà, này khăn ông cherry. Bà xôn đập ram, cực bay export khăn ông cherry bà. Bà xoay phục khăn ông ước mưa tất mạch mấy đó bà. Toàn màn liếp cho toàn màn liêng tắc ấy đây bà làn tầm cho stock. Bà bày cửa, bốn cửa xa mình bà tầm cho. Bà khẳng khéo với bà mới ta làn mô tầm đó mà ở miền bạc bia ấy thế. Mà chỉ thấy người nâng cư nhâm trong bằng hàng rột dân bà. Để mình sập hiệp đau đã khang kênh rột dân bà mới rớt phát xong vậy nhóm. Bà thuê ca nóm cho bà rột dân mô mình bốc mình cắt to mình bánh cho nằm bắt đầu bỏ bà. Thì đây cứ bố sắp hiệp đào mới thẳng đòn bà này. Máu cứ mua bà mà chung tầm đó mà mình quýt bay xến. Bà này bố xo màu mùi kinh nghiệm xa mình bà. Export quýt bay khăn ông cherry được kinh nghiệm bà. Bà làn mua được kinh nghiệm. Tức nam ấy xến xến chung được kinh nghiệm bà. Nông cherry được kia bà nông. Bà này xôn đập hẻm được kia nông cherry. Bà ở đây về dân xôn đập hẻm bà hai nhân tích tích bà này được. Chẳng mang bà hai ở lan bà. Bà hãy nâng hàng khói đi hướng điết bà. Đây là xôn đập ram, export cực bay khăn ông cherry được kia. Và bà phê bò titanium. Bà phê bạch mía. Mùi chất bà phê sạp. Bà anh tâm nên là khó, anh tâm nên là mong bà. Và bò khăn ông cứ khăn ông cherry bà. Để đưa lên tầm cho stock bà. Và toàn màn liêng tất cả toàn màn ấy đấy. Vậy nó cứ chọn vào hàng. Bà tệ chân bọc mẹ bọc ôn. Bà bán tù xa nà bà. Bà đăng được ọc nế bà. Thà lán tầm cho stock. Bà bập hết mê lán. Bà bập hết lán mũ. Bà tức năm xin mà chống. Nông khéo ấy thơm mây bà. Bà bà đây. Khăn khéo bà. Bà hay có miền rột dân chỉ trả ơn cửa tiết phong đai để miền đất nông stock. Bà là miền rột dân ở BMW X5 cho nên bà lật bì bòn đập buôn, bì bòn đập ram. Bà miền trả ơn. Ấy ấn ếch cho sổ bố đấy bà, ấn ếch miền bà chất mập hay cửa bà. Cửa bò bà chẳng hay tệ chôn phục mà bóng bốn miền chùm rực trả ơn. Bà này miệng sẽ đây bà, miệng sẽ đây. Bà phết S class. Bà S bây rồi ha, cho nên phải là bị bọn đập pram bà. Tùa vên bà, tùa vên. Bà tùa vên, nhanh khéo. Bà phải full option bà. Được nông viết bà. Bà cái này mà hàng tích tích ơi, tệ chôn tụng mà bọn bọn bán mơ bà. Thả lập dân miền nông stock bà, thì chả là ăn cửa.
ប្រភេទ Mercedes S-Class 350 ឆ្នាំ 2015 បាទប្រភេទ ប្រេង មិសុទ្ធ ទូ វែង បាទ ប្រើប្រាស់ ប្រេង មិសុទ្ធ ទូ វែង បាទ បាទនេះ BMW X5 ឆ្នាំ 2015 បាទ X-Drive បាទ ប្រើប្រាស់ ប្រេង សាំង បាទ full option មាន កាមេរ៉ា ជុំ វិញ ឡាន បាទ មាន slide counter បាទ ក្នុង លឿ ក្នុង វា brown បាទ ក្នុង សូកូឡា បាទ បាទ នេះ ប្រភេទ រថយន្ត BMW X5 ឆ្នាំ 2015 បាទ ក៏ មាន នៅ ក្នុង stock ដែរ បាទ តោះ នៅ តែ មើល រថយន្ត ជា បន្ត បន្ត ទៀត បាទ នេះ ប្រភេទ Mercedes បាទ Mercedes GL 450 ឆ្នាំ 2015 ប្រភេទ ឡាន ស្លាក លេខ បាទ ប្រើប្រាស់ ប្រេង សាំង បាទ បាទ នេះ NH 200T ឆ្នាំ 2016 បាទ ប្រភេទ S Sport គឺ 3 ក្នុង Cherry បាទ 4 Grey បាទ បាទ ហើយ នេះ រថយន្ត Mercedes GL 350 ឡាន ស្លាក លេខ ឆ្នាំ ផលិត 2013 បាទ ប្រើប្រាស់ ប្រេង មិសុទ្ធ បាទ បាទ និយាយទៅ មាន ច្រើន គ្រឿង មាន ច្រើន ជម្រើស សម្រាប់ អតិថិជន បាទ មាន ជម្រើស ច្រើន រថយន្ត ត្រូវ ចូល stock បាទ បាទ ហើយ មួយ គ្រឿង នេះ គឺ Mercedes GL 350 ឆ្នាំ ផលិត 2015 ប្រើប្រាស់ ប្រេង មិសុទ្ធ បាទ បាទ ហើយ នេះ Mercedes បាទ Mercedes S-Class ឆ្នាំ 2015 បាទ ឡើង Maybach បាទ S600 បាទ ឡើង Series បាទ ឡើង Series Maybach ឆ្នាំ 2020 បាទ ទួ វែង បាទ នេះ ឡើង Series ស្អាត មែនទែន បាទ 015 បាទ ឡើង Maybach តាម Mercedes បាទ ឯ នោះ NX015 បាទ ឯ Mercedes បាទ S-Class ឡើង ឡើង Series Maybach បាទ ពណ៌ ស បាទ និយាយ ទៅ នៅ ក្នុង stock មាន ច្រើន គ្រឿង ណា បាទ មាន ជម្រើស ច្រើន សម្រាប់ អតិថិជន ពុកម៉ែ បងប្អូន បាទ ដែល ពេញ និយម ប្រើប្រាស់ រថយន្ត ណា មួយ ដែល ជា រថយន្ត ដែល នៅ ក្នុង ចិត្ត បាទ អាច ជើញ មើល ផ្ទាល់ បាន នៅ ទី តាំង ឃ្លាំង រថយន្ត 888 បាទ បាទ នេះ 015 បាទ ប្រភេទ NX200T បាទ លេខ សេរី ឡើង បាទ ឡើង មុខ បាទ ឡើង យើង ឡើង មុខ 018 បាទ បាទ ឡើង គុច 4 បាទ ឡើង មុខ គុច 4 បាទ ហើយ ថ្លៃ វា ធូរ ថ្លៃ ទេ បាទ 5 ស្តាល់ ទេ បាទ នេះ ប្រភេទ ឡាន ថ្មី ឡាន កូ ដូច នេះ បាទ ប្រភេទ pick up បាទ ឡាន pick up Isuzu ឆ្នាំ 2021 បាទ Isuzu ឆ្នាំ 2021 បាទ តម្លៃ ធូ ថ្លៃ តែ 40,000 តិច តួច ទេ បាទ អូខេ អរគុណ ច្រើន រាល់ ការ តាម ដាន នៃ ការ live តរបស់ page ឃ្លាំង រថយន្ត 888 បាទ សូម ជូន ពរ អតិថិជន ពុក ម៉ែ បង ប្អូន បាទ រោគ ទទួល ទាន មាន បាន បាទ សុខ សប្បាយ គ្រប់ ក្រុម គ្រួ សារ ជៀស ឆ្ងាយ ពី ជំងឺ កាច សាហាវ នេះ បាទ សូម ជូន ពរ អតិថិជន ពុក ម៉ែ បង ប្អូន សុខ សប្បាយ ទាំង អស់ គ្នា បាទ ពេញ ចិត្ត នឹង ស្រឡាញ់ នឹង model ណា មួយ បាទ អាច អញ្ជើញ មក មើល ផ្ទាល់ បាន នៅ ទី តាំង ឃ្លាំង រថយន្ត 888 បាទ អរគុណ ច្រើន នៅ រອດ ការ តាម ដាន នៃ ការ live តរបស់ page ឃ្លាំង រថយន្ត 888 បាទ ហើយ ខ្ញុំ បាន បង្ហាញ និង រៀប រាប់ បាទ រថយន្ត ដែល មាន នៅ ក្នុង stock ចែក ជូន អតិថិជន ពុក ម៉ែ បង ប្អូន បាន ទស្សនា កម្សាន្ត ទាំង អស់ គ្នា រួច ហើយ បាទ ពេញ ចិត្ត នឹង model ណា មួយ បាទ អាច chat ចូល page ក៏ បាន អាច call មក ក៏ បាន ឬ អាច អញ្ជើញ មក មើល ផ្ទាល់ ក៏ បាន បាទ នៅ ទី តាំង ឃ្លាំង រថយន្ត 888 ខ្ញុំ គឺ មាន ទី តាំង ស្ថិត នៅ តាម ដោយ ផ្លូវ សហព័ន្ធ រុស្ស៊ី ម្ដុំ ទី ស្ដី ការ គណៈ រដ្ឋមន្ត្រី ត្រី ទល់ មុខ នឹង ក្រសួង អវត្ត ជនបទ បាទ ហើយ នឹង ចប់ នឹង កាយ ស្តុក បាទ រមូរ មួរ ក្តាន់ 2 ផង ដែរ បាទ នៅ លើ ផ្លូវ ធំ នឹង តែ ម្ដង បាទ បាទ អញ្ចឹង សូម អរគុណ ច្រើន សូម ជម្រាប លា បាទ សូម បញ្ចប់ នៅ ការ live តាម ឡាយសិន បាទ